សួស្តីប្រិយមិត្តបងប្អូនអរគ្នាស្វាគមន៍មកកាន់វីដេអូថ្មីថាមែនគ្រូបង្វឹករបស់ក្រុមបាល់ទាត់ជំរជិតមួយនេះត្រូវបានបណ្ដេញចេញពីតំណែងជាផ្លូវការហើយនៅពេលនេះលោកលូវីសអេនរីកេត្រូវបានបញ្ចប់តំណែងពីគ្រូបង្វឹករបស់ក្រុមបាល់ទាត់ជំរជិតអេស្ប៉ាញហើយការសម្រេចនេះត្រូវបានធ្វើឡើងដោយមេដឹកនាំសហព័ន្ធបាល់ទាត់របស់ប្រទេសអេស្ប៉ាញលោកលូវីសរូបាលេសនិងលោកជូសេហ្វហ្វរង់ស៊ីស្កូម៉ូលីណានាថ្ងៃប្រហ័ននេះគាត់ត្រូវបានដូចចេញពីទូនេតិបន្ទាប់ពីក្រុមបាល់ទាត់ជំរជិតអេស្ប៉ាញបានធ្លាក់ពីព្រឹត្តិការណ៍បាល់ទាត់ពិភពលោកឆ្នាំ2022នៅឯប្រទេសកាតាបន្ទាប់ពីបានចាញ់ក្រុមបាល់ទាត់ជំរជិតម៉ារ៉ុកនៅការសុទ្ធបាល់ penalty នៅវគ្គ16ក្រុមចុងក្រោយបាល់ទាត់ពិភពលោកយ៉ាងណាមិញសម្រាប់ការសុទ្ធបាល់ penalty ក្នុងជំនួបទៅនឹងក្រុមបាល់ទាត់ម៉ារ៉ុកនោះគឺក្រុមបាល់ទាត់ជំរជិតអេស្ប៉ាញមិនអាចសុទ្ធបាល់បញ្ចូលទីបាននោះទេបាទនេះគឺផ្លូវការហៅប្រិយមិត្តបងប្អូនអ្នកនរសម្រាប់អនាគតគ្រូបង្វឹកក្រុមបាល់ទាត់ជំរជិតអេស្ប៉ាញលោកលូវីសអេរីកេគឺត្រូវបានបណ្ដេញចេញពីតំណែងហើយបាទពលគឺបន្ទាប់ពីក្រុមធ្លាក់ពីព្រឹត្តិការណ៍បាល់ទាត់ពិភពលោកឆ្នាំ2022នេះណាគណៈដែលមានការរិះគន់ជាច្រើនសម្រាប់ទម្រង់លេងរបស់អេស្ប៉ាញនៅក្នុងការប្រកួតទៅនឹងម៉ារ៉ុកហើយជាក់ស្ដែងយើងឃើញថាក្រុមបាល់ទាត់ជំរជិតម៉ារ៉ុកលេងនៅវគ្គ16ក្រុមចុងក្រោយនោះគឺបាទគាត់លេងល្អណាហើយការសង្គ្រោះបាល់ពេលណាល់ទីរបស់អ្នកចាំទីបូណូរបស់អ្នកចាំទីក្រុមបាល់ទាត់ជំរជិតម៉ារ៉ុកណាហើយសម្រាប់ការសុទ្ធបាល់ penalty របស់កីឡាករក្រុមបាល់ទាត់ជំរជិតអេស្ប៉ាញបើចាំមិនខុសនោះទេដូចជាបាទកីឡាករ Pablo Sarabia កីឡាករ Marco Asensio បាទនិងកីឡាករបាទ Sergio Busquets ដែលមិនអាចសុទ្ធបាល់ចូលទៅលើក្រុមបាល់ទាត់ជំរជិតម៉ារ៉ុកនោះទេដោយកីឡាករអ្នកចាំទីរបស់ម៉ារ៉ុកសាវបានណាហើយនៅពេលនេះគ្រូបង្គោលរបស់ក្រុមបាល់ទាត់គូជុលអេស្ប៉ាញបាទ Luis Enrique ត្រូវបានបណ្ដេញចេញជាផ្លូវការហើយនៅពេលនេះបាទប្រិយមិត្តបងប្អូន